ព្រមតែរនីនសុខភាពខ្លួនឯងតទៅទៀតហើយកូនចៅសូមបដិញ្ញាចិត្តថាដាំដាំជីវិតនឹងមិនប្រះប្រាថ្នាំគីមីគ្រប់ប្រភេទដើម្បីសងគុណទៅកាន់ព្រះអង្គវិញផងដែរចាស្វាគមន៍ប្រិមិត្តមកកាន់កម្មវិធី ABC ជាបន្តហើយសម្រាប់ថ្ងៃនេះគឺថ្ងៃទី9វិច្ឆិកាបុណ្យឯករាជ្យជាតិផងដែរចាអរគុណហើយនៅក្នុងកម្មវិធី ABC យើងទទួលបានការសក្ការៈឧបត្ថម្ភធំពីកងភូឡុងនិមិត្តសញ្ញាគ្រឿងប្រាក់ខាទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាសម្រាប់លោកអ្នកដែលគាត់ចង់បានប្រភេទឆ្នាំងសាកកាស Power Bank អីហ្នឹងគឺអាចអញ្ជើញទៅរកទិញបាននៅកងភូឡុងនៅទូទាំងប្រទេសឬក៏អាចតាក់ទងសួរបមានបន្ថែមតាមរយៈលេខទូរស័ព្ទ0167777075និងអរគុណទៅកម្មសិទ្ធិដាស់កោហ្វ្រង់បេបេដែលជាជំរឿនដល់អបំផុតសម្រាប់កូនទុយទុយរបស់លោកអ្នកតាក់ទងសួរបមានបន្ថែមពីមិសិទ្ធិដាស់កោហ្វ្រង់បេបេតាមរយៈលេខទូរស័ព្ទ0128097721ចា៎និងអរគុណទៅកាន់ Storm ដែលជាថ្នាំលាបផ្ទះចា៎ផលិតផលស្តង់ដារពីខាងប្រទេសជប៉ុនផងដែរអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានថ្នាំលាបដែលជាប់ពណ៌បានយូរធន់ជាមួយនឹងអាកាសធាតុគ្រប់បែបយ៉ាងគឺ Complete Storm ចា៎តែតាំងសួរបងមានបន្ថែម0928300283ចា៎និងអរគុណទៅកាន់អ្នកសកលឧបត្ថម្ភរបស់យើងជាបន្តអរគុណទៅកាន់មន្ទីរពេទ្យចរិយភ្នំពេញចា៎សម្រាប់អ្នកដែលគាត់ចង់រមន្ទីរពេទ្យសម្រាប់ជាបាជំងឺចា៎ដែលមានគ្រប់ផ្នែកទាំងអស់តែម្ដងហើយចរិយគេមានដៃគូសហការជាមួយនឹងមន្ទីរពេទ្យចរិយនៅខាងប្រទេសវៀតណាមផងដែរចា៎សម្រាប់សួរបងមានបន្ថែមឬក៏ទៅដល់មន្ទីរពេទ្យចរិយដែលផ្ទាល់ទីតាំងគឺស្ថិតនៅតាមបណ្ដាផ្លូវលេខ1នៅខាងភូមិតងៅសង្កាត់និរោធខណ្ឌច្បារអំពើរាជធានីភ្នំពេញឬក៏លេខទូរស័ព្ទសម្រាប់តាក់ទង0786667 និងអរគុណទៅកាន់ Medphone ចាកាន់តែពិសេសឥឡូវនេះគឺកាន់តែងាយស្រួលពី Medphone ចាប់ពីថ្ងៃទី1វិច្ឆិកាដល់ថ្ងៃទី31ខែធ្នូលោកអ្នកដែលគាត់បញ្ចុះលុយចាប់ពី1ដុល្លារឡើងទៅនឹងមានឱកាសឈ្នះនៅរង្វាន់ទូរស័ព្ទដៃ iPhone 11 Pro មួយរង្វាន់ទូទស្សន៍ LG ហើយនឹង Land ចាម៉ាក Toyota Hilux Revo Premium មួយរង្វាន់ផងដែរសម្រាប់អ្នកគាត់ចង់សួរបងមានបន្ថែមតើតើទៅ1777 Medphone កាន់តែជិតស្និទ្ធនិងអរគុណទៅកាន់មកជាឡែចាសម្រាប់អ្នកដែលគាត់ចង់បានថ្នាំទៅថ្មីដែលមានគុណភាពខ្ពស់ព្រោះបានចាសថាព្រោះចំណាញ់ព្រោះមកជាឡែយើងព្រោះថាបន្តិចបន្តិចទេអញ្ចឹងអាចតាក់ទងទៅមកជាឡែ0128616671ចាសអរគុណណាស់ចាសសូមគ្រប់ដល់បងប្អូនប្រិយមិត្តស្ដាប់ ABC ដែលកំពុងតាមដានស្ដាប់ផងដែរហើយនឹងលោកអ្នកដែលកំពុងតាមដានស្ដាប់ Visu ADC និង ABC នៅស្រុកមេមត់និងខេត្តមណ្ឌលគិរីចាសនេះព្រឹកហ្នឹងគឺបារម្ភមកចំនួនលោកគ្រូអាចារ្យអេអាយ៉ាដាំបណ្ឌិតស្អីគេដុកទ័រសេងបវេសអីសបអីសបអឺឈ្មោះមុននេះឥឡូវដូររហស្នាមមកហ្នឹងបណ្ឌិតចាអីមកពី Washington ហ្នឹងហើយចាពួកសឹមហ្នឹងគាត់លើកខ្ញុំដែរហើយដល់ពេលខាងប្រុសគេសួរឯងបានងារលោកជំទាវពីណាមកដូចចឹងខ្ញុំមិនដឹងទេចាឥឡូវឡើងបណ្ឌិតជំទាវហើយអាដាំទាំងអស់តើឥឡូវឡើងបណ្ឌិតឡើងអីអស់ហើយចាហើយប្រាប់ច្បាស់ទៀតថាមនុស្សឈឺទំនិញហើមកមិនរួចទេចាគាត់ថាអញ្ចឹងហើយហើយសក់អញ្ចឹងខ្ញុំបងចង់និយាយប្រាប់គាត់ហើយគាត់ថាបើមិនមិនហើយទៅតែថាចាំមើលបងខ្ញុំលើកឆ្នាំទៅខ្ញុំស្រួលខ្លួនចាំខ្ញុំមកអញ្ចឹងតែគាត់មិនមែនថាអញ្ចឹងទេគាត់ថាបងឯងដឹងទៅលំមាស់មួយណាគេសឹកតែអញ្ចឹងអើឥឡូវចាំបងប្រាប់ហើយខ្ញុំនឹងទៀមទាសិទ្ធិសេរីភាពរបស់ខ្ញុំហើយថាបងឯងនឹងកុហកប្តីរហូតថាមកវិសុហើយមិនដឹងវាទៅលំមាស់មួយណាគេសឹកតែអញ្ចឹងអញ្ចឹងបានថាគាត់និយាយអញ្ចឹងអញ្ចឹងហ្មងគាត់និយាយអើឥឡូវមនុស្សឯងជួយគិតណាប្រាប់តាំងពីក្បាលបលប់ថាខ្ញុំមករួចទេព្រោះបើសិនជាខ្ញុំព្រោះខ្ញុំអត់សួរទេព្រោះខ្ញុំហាមថ្មិញហាមថ្កៀងអឺដល់ពេលចឹងខ្ញុំសុំកាត់មួយទៀតដល់ពេលបងឯងហាមបងឯងឈឺមករួចចឹងគាត់ធ្វើគាត់អីអញធ្វើក៏បានដែរឃើញហ៎ឃើញហ៎ឃើញហ៎ហើយប្រាប់ច្បាស់ហើយគាត់ថាខ្ញុំថាឥឡូវចាំមើលខ្ញុំព្យាយាមខ្ញុំស្រួលខ្លួនខ្ញុំផឹកឡើងចាំខ្ញុំមកចាំខ្ញុំប្រាប់ម្ដងទៀតគាត់ថាចេះអើអញ្ចឹងហែកទៅយកថ្នាំនៅ ABC X លេបទៅឲ្យលេបថ្នាំប្រម៉ាត់មនុស្ស5គ្រាប់ជិះទៅវិញអូយវាក្តៅក្នុងយើងក្តៅក្នុងយើងហៅបើគេក៏ទៅពេលហើយគេថាអើបើអញ្ចឹងទៅយកថ្នាំប្រម៉ាត់មនុស្ស5គ្រាប់នៅ ABC X លេបទៅឥឡូវគិតមើលយើងឈឺយើងប្រាប់គាត់អញ្ចឹងមានន័យថាយើងចង់សុំអញ្ចឹងយើងចង់សម្រាអាយសុំច្បាប់ហើយតែគាត់អត់ថាអីទេគាត់ថាអញ្ចឹងទៅយកថ្នាំមកលេបទៅដើម្បីយកមកធ្វើការវិញឥឡូវយើងសួរថាយើងមានសេរីភាពអត់ឡើយអត់ឥឡូវយើងទៀមទាលទ្ធិប្រជាធិបតេយ្យអត់ឡើយណាជួយមិនសុំឯងគាត់ថាឲ្យខ្ញុំទៅកូរ៉េដុំអាហើយបានតែសុំតែឲ្យពួកខ្ញុំទៅអត់អត់អាមានលឺសូជូនតំណែងអីទេគាត់ថាចេះឥឡូវពួកអាចទៅកូរ៉េដុំទៅឲ្យគេទៅថាខ្ញុំថាទៅចោះខ្ញុំសុំទៅធ្វើកូរ៉េដុំទេអត់បានឲ្យទៅហើយគេធ្វើស្ងាត់បាត់ឈឹងឲ្យពួកខ្ញុំមានរីកອດទាំងអស់ចាឥឡូវយើងទៀមទាលទ្ធិប្រជាធិបតេយ្យមកព្រោះគាត់ទៀមទាយើងតពីឯងឥឡូវហ្នឹងចាតែគ្រងការត្រូវមកថ្ងៃហ្នឹងត្រូវអត់ថ្ងៃហ្នឹងមកហើយណាឥឡូវមិនអីចាអត់គាត់មកពីណាហើយដៃគូជើងកາງរបស់គាត់អីអស់ហ្នឹងគឺគាត់និយាយសតែទៀមទាតពីចំណុចទេសេលបាយការឡើងទៅលើអស់ហើយ
ណាជួបចរចាគឺទី1សិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាអត់មានចាហើយចាំអញមកនឹងមកមកមិនមកហែកមេអញ្ចឹងគាត់មកគាត់និយាយទេតាតែមិញគាត់ថាគាត់ថាម៉េចចម្រើនមកផ្លាច់ហ្នឹងពូស៊ីមែនអើអូនិយាយពីពូស៊ីខ្ញុំមែនហ្នឹងហើយចាអូនិយាយមួយថ្ងៃអត់យល់អញ្ចឹងចាចាអោចម្រើនហ្នឹងហើយតែខ្ញុំចង់និយាយថាឥឡូវយើងវាអត់មានលទ្ធិជាប្រជាធិបតេយ្យយើងអត់មានសេរីភាពអញ្ចឹងមានអពឹងគាត់មកឥឡូវយើងរងសម្ពាធថាយើងអត់មានសិទ្ធិសេរីភាពទេអត់មានប្រជាធិបតេយ្យហីអូយចាហើយឥឡូវគាត់និយាយថាម៉េចមិនសឹងមិញចាមកចាំមកសលេងមកដាក់សលេងមកឧបមាថាបើឯកឧត្តមអាចទៅទិញសម្បត្តិយន្តហោះទៅដល់ប្រទេសណាមួយនៅជិតតំបន់អាតំបន់អាស៊ាននៅក្នុងតំបន់អាស៊ានជិតប្រទេសកម្ពុជាដែរតែមិនមែនជាប្រទេសថៃតើការធ្វើដំណើរទៅប្រទេសកម្ពុជានឹងដោយមធ្យោបាយណាទៅបើសិនជាមិនអាចឆ្លងកាត់ថៃនោះបាទគឺក៏ទៅបានទៅក៏ទៅដល់ទៅខ្មៅជើងទៅជីទៅគោទៅជីសេះទៅជីដំរីអត់យល់ទៅតតែបានមកសំដងទៀតមកម្ដងសំដងទៀតមកអូនចាឧបមាថាបើឯកឧត្តមអាចទៅទិញសម្បត្តិយន្តហោះទៅដល់ប្រទេសណាមួយនៅជិតតំបន់អាតំបន់អាស៊ាននៅក្នុងតំបន់អាស៊ានជិតប្រទេសកម្ពុជាដែរតែមិនមែនជាប្រទេសថៃតើការធ្វើដំណើរទៅប្រទេសកម្ពុជានឹងដោយមធ្យោបាយណាទៅបើសិនជាមិនអាចឆ្លងកាត់ថៃនោះបាទគឺក៏ទៅបានទៅក៏ទៅដល់ទៅខ្មៅជើងទៅជិះរទេះគោទៅជិះសេះទៅជិះដំរីអត់ប្រហែលថ្ងៃដល់អត់ទេអរគុណអ៊ំអត់ទេអ៊ំលះបងខ្លាំងណាស់ចាថ្មើរជើងក៏មកតម្រៃក៏មកនិយាយទៅទៅតអដល់ចេះសេះពីប្រាំងមកពូប្រាំងសបោសេះគេឆែកសិតលូមកណាអីគឺគាត់អត់ជីកង់ណាគេជីកង់ជុំវិញពិភពលោកបានតាគាត់បន្តសួរឲ្យដល់ទីកង់ទៅមុំគាត់ជីពីប្រាំងមកដល់ចុះគាត់ដើរហងថ្មើរជើងគាត់មកដងគាត់ថាមិនជីកង់មកមកដល់អាចនឹងស្លាប់ព្រោះវាចិត្តដៃពេលច្រើនណាចាហើយអាយុគាត់វាមិនដឹងដល់អាហ្នឹងអត់ចិត្តមកដើរទៀតគាត់មានពេលគាត់នៅមានកម្លាំងឯងគាត់នៅជិះស្គីជិះអីបានហ៎ចាស្គីជិះលេងបាននេះជិះពីបារាំងមកខ្មែរពីអឺរ៉ុបមកអាស៊ីមួយទៀតវីដេអូមួយទៀតបានសុំមួយទៀតការលះបង់ការតស៊ូរបស់គាត់ខ្ញុំពិតជាមានមោទនភាពណាស់ដែលគាត់ព្យាយាមរលទ្ធិវិជាធិបតេយ្យសិទ្ធិសេរីភាពទោះបីជាគាត់មកដោយថ្មើរជើងដោយជិះតម្រីជាទាសគោជិះសេះអីក៏ដោយឲ្យតែគាត់មកគាត់មកឲ្យដល់ហើយគាត់មកនេះគឺគាត់បដិញ្ញាចិត្តថាបានមួយទៀតលោកតោមួយទៀតមានប្រសាសន៍ពីខាងដើមដែរថាអាដាមជួលលើកនេះគឺថាយកកម្លាំងមហាជនដែលអាដាមមានប្រសាសន៍ថាអាចមានចំនួនរាប់ម៉ឺនរាប់សែនអ្នកមកទទួលអាដាមក៏ប៉ុន្តែសំណួររបស់ខ្ញុំបាទបន្តទៅទៀតថាចុះប្រសិនបើទីបំផុតទៅមនុស្សមានការភ័យខ្លាចហើយមិនសូវហ៊ានចេញមកក៏ក្រឹកក្រែងទទួលអមដំណើរអាដាមនឹងអាដាមនឹងប្រថុយប្រដូរជីវិតទេមិនចាក់ចេញពីប្រទេសកម្ពុជាហើយនៅតតាំងពីក្នុងប្រទេសកម្ពុជាទេខ្ញុំគាត់តែចង់ធ្វើឲ្យពួកនឹងចលាចលបន្តិចយើងបង្ហោះព័ត៌មាននេះយើងលើកឲ្យពួកនឹងគិតចេះទៅគិតខុសគិតត្រូវអានេះស្រែងគេទៅណាខ្ញុំអត់មានចង់ធ្វើវីរៈបរោះចង់ស្លាប់ចង់ជាប់គុកដើម្បីឲ្យគេថាជាវីរៈបរោះអត់ទេខ្ញុំចង់ទទួលបានជោគជ័យសម្រាប់ប្រជារាស្ត្រខ្មែរអញ្ចឹងធ្វើអីត្រូវតែគិតគូរឲ្យប្រកបដោយជោគជ័យមិនមែនទៅបូជាជីវិតតទេតទេឲ្យហ៊ុនសែនចាក់ខ្ញុំតទេតទេអូចាអញ្ចឹងចាំបានស្ងាត់ឆឹងឥឡូវស្របតាមគាត់នៅចុះណាវាស្របហើយកំពុងយលាចលអឺវាមិនមែនចលាចល 100% ពេញលេងទេប៉ុន្តែយ៉ាងហោចណាស់យើងទាំងអស់គ្នាក៏បាយភ្នែកបាយអារម្មណ៍បាយចិត្តបាយគំនិតទៅមើលគាត់ដែរចា៎ទៅតាមរានគាត់ដែរជាពិសេសថ្ងៃដែលគាត់ទៅដល់ពលានយន្តហោះនៅប្រទេសបារាំងហើយសបុតយន្តហោះអត់ទិញផងហើយអត់មានសបុតយន្តហោះក្នុងដៃទេដើរជ្រែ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 ទៅរឡើងយន្តហោះតែគេមិនឲ្យឡើងហើយដល់គេដេញចេញថាពីខាងថៃហ្នឹងផ្ដល់តំណែងមកថាខាងនោះគេបិទជើងយន្តហោះសម្រាប់គាត់មិនឲ្យគាត់ឡើងទៅទេចាចាព្រោះគេមានបញ្ជាពីថ្នាក់លើ1 2 3 4មកហើយជួយជ្រែជួយជ្រែប្រហែលជា30នាទីព្រិចហើយថាឥឡូវប្រជុំជួរទៅដោទៅដើរទៅប្រជុំគ្នានៅក្នុងវត្តវិញតែគំត្រគាត់ខុសចិត្តមិនទេណាជឿអើបើយើងបើសិនជាយើងបិទភ្នែកស្ដាប់យើងច្បាស់ជាជឿយើងបិទភ្នែកស្ដាប់អូនបិទភ្នែកស្ដាប់អត់បើកប្រអប់គិតទេវាច្បាស់ជាទៅតាមស្លងព្រោះអារម្មណ៍យើងបដោតដូចយើងបើយាយអាភាសាអក្រក់បើស្ដាប់បើយើងបើក
ចិត្តបើកគំនិតបើកខួរក្បាលបើកភ្នែកមិនផើមទេចាព្រោះពេលគេមកលួងអឺពេលគេសុំឆ្នៃមិនយាក៏អត់គេមិនយើងមិនបើពេលហ្នឹងហ៎មានបានពិចារណាថាអាប្រុសហ្នឹងវាមកពីណាពីណីប្តីគេឬប្តីអីចាណៃបើលុងបាត់ហ៎អើមានបានពិចារណាទេចាណៃមើលតង់ចង់វាដល់កម្រិតហើយអើវាព្រោះឯងវាចង់ដែរតាម៉ែតាម៉ែតែមកក៏បិទទូរស័ព្ទណាអឺយាយម៉ែនឹងកំពុងថាគេថាមុនអីអីឲ្យដឹកឃើញដល់ម៉ែអាហ្នឹងគេអាចដកថយវិញគ្មានតែឯងដឹកឃើញដល់ម៉ែទៅថែមអាមានដឹកឃើញដល់ម៉ែទេមើលតែមុខឲ្យសម័យដល់អានុងទៀតហ្នឹងហ្នឹងហើយចាតូចធំឲ្យតាមអារម្មណ៍របស់យើងគិតឃើញអូចឹងចានេះចូលណ៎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 ចាំតិចចាំដាក់មកចឹងបងចង់លើកមកវិញខ្ញុំចង់លើកមកវិញថងចំណុចហ្នឹងថាដោយគ្នាទៅគាត់អញ្ចឹងដែលយើងមកចំនួនមិនថាអឺមនុស្សធម្មតាមានការគិតរៀងខ្លួនមនោសញ្ចេតនាការស្រឡាញ់វាផ្សេងផ្សេងពីគ្នាអញ្ចឹងហើយប៉ុន្តែគ្រាន់តែថាយើងមើលទៅបុគ្គលលក្ខណៈបែបនៃការនិយាយស្ដីនិងការដឹកនាំរបស់គាត់នឹងវាសមយើងត្រូវស្លងសមយើងត្រូវបដូរផ្ដាច់ដូរអាចគ្នាហូបទៀតអត់ទេសម្រាប់គាត់រាល់ថ្ងៃបច្ចុប្បន្ននៃការដឹកនាំរបស់គាត់នេះបោកមកច្រើនលើវាប្រមាណលើកប្រមាណសារហើយដែលគាត់ធ្វើមកអរគុណណាស់ដែលគាត់បានព្យាយាមតស៊ូរលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពមកដល់ស្រុកខ្មែររបស់យើងពីព្រោះធម្មតាវាត្រែងតែមានស្របមានប្រឆាំងហើយវាអត់ខុសទេក៏ប៉ុន្តែគាត់ប្រឆាំងលក្ខណៈរុញច្រានឲ្យប្រទេសមួយនេះទៅគប់នឹងអញ្ចឹងនិយាយទៅគឺធ្វើមិនក៏លុកឲ្យវាវល់ហ្មងមែនលក្ខណៈរិះគន់ដើម្បីស្ថាបនានេះដូចលក្ខណៈជន់ពលិចនៅពេលដែលមានរឿងអីមួយមកស្របនឹងសង្គមយើងបច្ចុប្បន្ននឹងក៏អញ្ចឹងទៀតចាមានអីតន្តិចយើងនាំគ្នាអូយខ្ញុំនិយាយហាសាលឈួរច្បល់ម៉េឈួរច្បល់ដូចនឹងឯងហ្នឹងលក្ខណៈគេហៅថាសង្គ្រាមចិត្តវិជាណាគេលូមានអីគ្រាន់តែគេផុសមកបន្តិចអូយមួយមួយយវិថាឈួរច្បល់អាហ្នឹងឯងគេវាយលុកបានលឿនបំផុតពេលយើងអញ្ចឹងបាច់ប្រើក្របបាច់បរមណោមកពីណាទេសម្រាប់សង្គមយើងបើនៅតែបន្តសភាពបច្ចុប្បន្នរបស់ថ្ងៃនេះលេងតែបន្តិចតកូនមីស៊ីលក៏មកអឺផ្អើទឹកផ្អើដីចាអត់មានការពិចារណាអីថាហ្នឹងជាយ៉ាងម៉េចអីយ៉ាងម៉េចអត់ទៅតាមគេឡើងថ្លៃលេងអឺវាទៅតាមគ្នាគ្រប់សពបែបយ៉ាងទាំងអស់ណាលក្ខណៈបែបហ្នឹងឥឡូវអឺសុំវីដេអូមកបន្តិចពីការបដិញ្ញារបស់គាត់អត់ទេតាប៉ិតវាអត់ពេលត្រូវនិយាយទៅស្ដីអីទៀតទេបន្តែគ្រាន់តែថាពួកថ្ងៃគាត់សន្យាវាមកដល់ហើយបន្តែសកម្មភាពអឺគាត់មកដល់ថ្ងៃនេះហើយតាប៉ិតយើងវាអត់មានអីត្រូវនិយាយទេកម្មវិធីយើងត្រូវអោអំបុកអោអីឡូវបន្តែថាអេសូកតញ៉ាំក្លៀនបុកអើតោះមកលើសុំមួយម៉ាត់ទៀតចង់ក្រោយមកលឿនតោះចឹងហ៊ុនសែនខ្លាចសំដៅស៊ីព្រោះខ្ញុំបានប្រាប់ហ៊ុនសែនទេថាខ្ញុំទៅស្រុកខ្មែរនេះមិនមែនឲ្យហ៊ុនសែនចាប់ខ្ញុំទេខ្ញុំទៅចាប់សំដៅស៊ីវិញអូមកចាប់អូក៏ខ្លួតមាត់ឯងអីមកម្ដងទេកាត់មនុស្សគិតអីនិយាយហ្នឹងអាគេអាប់អាមនិតតោះចឹងហ៊ុនសែនខ្លាចសំដៅស៊ីព្រោះខ្ញុំបានប្រាប់ហ៊ុនសែនទេថាខ្ញុំទៅស្រុកខ្មែរនេះមិនមែនឲ្យហ៊ុនសែនចាប់ខ្ញុំទេខ្ញុំទៅចាប់សំដៅស៊ីវិញអូមានគេថាសម្លេងនឹងកាត់តទៀតចាហ៎អាអូគេថាគេកាត់តតែសម្លេងកូនខ្មែងអើគេដាក់បញ្ចូលគ្នាវាហួសចិត្តគាត់បកកែត្រូគេយើងត្រូគាត់វិញទៅត្រូវណែអត់ទេមិនដល់ពេកគាត់ច្បុកច្បល់គាត់ពេកទៅគាត់មកគាត់គោម្ដងមកចាប់សំរងស៊ីហ៎អត់មានលំលំហ៎មានតែភ្លើឲ្យហ៊ុនសែនចាប់តែប្រហែលថ្ងៃមុនគាត់ថាគោបំណងគាត់នឹងគាត់មករំដោះកឹមសុខាហើយគេសួរថាចុះបើសិនជាអាដាមចូលមកស្រុកខ្មែរទៅមានការចាប់ខ្លួនចាប់អីអញ្ចឹងហីមិនត្រូវមកចាប់ខ្ញុំមានឈួតណាខ្ញុំមកនេះមករំដោះកឹមសុខាមិនមកត្រូវឲ្យគេចាប់ខ្ញុំឥឡូវគាត់ថាគាត់មិនដំបងគាត់ថាគាត់មកចាប់អឺអរេគាត់និយាយឃ្លីដំបងគាត់នឹងតស៊ូមកចាប់សម្ដេចអឺហើយមិនតែភ្លើឲ្យសម្ដេចចាប់គាត់ទេគាត់ដាច់ញាចិត្តត្រូវតែចាប់សំរងស៊ីឲ្យបានអត់ទេមិនមែននិយាយទៅថាឲ្យទៅថាឲ្យទៅទេប៉ុន្តែវាគាត់ចង់វាសង្វាយទៅសង្វាយទៅណាអូមានប្រហែលគាត់ដាក់សម្លេងហ្នឹងតាគាត់ខមមិននៅខាងលើគាត់ថាចាក់សម្លេងគាត់ថាគាត់មកភ្នំពេញចាប់សំរងស៊ីផងចាអត់សម្លេងយើងចាក់មិញអឺមិញគាត់អត់បានស្ដាប់ទេឯងអត់ឯងគាត់ខមមិនពេលមុនយើងចាក់នឹងចង់កន្លែងនឹងណាចង់ឲ្យជ្រាបទៅដល់បេះដូងបើកប្រអប់គិតឲ្យបើកភ្នែកកុំគិតដោយបិទភ្នែកណាតាណាយើងបិទភ្នែកហើយយើងគិតបានត្រឹមតែស្រមោលស្រមៃបិទភ្នែកស្រមៃខ្លួនឯងបងបិទភ្នែកត្រូវស្រមោលស្រមៃតែនៅក្នុងដៃបងនឹងឯងយើងអត់បានដើរជុំវិញពិភពលោកខាងក្រៅអត់បានពិចារណាថាគាត់ជាអ្នកណាមកពីណាធ្វើអីបំណងអីចេតនាអីឲ្យប៉ិនប្រកាសសម្រាប់គាត់ព្រោះកន្លងមកគាត់យកមតិមកតស៊ូដើម្បីជាបកប្រឆាំង
មាន2ចំណុចទី1រឿងជាតិសាសន៍ហ្នឹងឯងស្អប់រហូតដល់រាល់ថ្ងៃហ្នឹងយើងនៅតែស្អប់គេដល់រាល់ថ្ងៃហ្នឹងរើសអើងពូជសាសន៍រើសអើងពូជសាសន៍យកមកតតាំងជាមួយនឹងគណៈបកកណ្ដាលអំណាចមានប៉ុណ្ណឹងសម្រាប់គាត់រាល់ថ្ងៃហ្នឹងតាំងពីខ្ញុំនៅក្មេងអីគេនិយាយដែរតាប្រាប់ថានៅប៉ែអឺរ៉ុបសម្រាប់ការធ្វើនយោបាយរបស់គេគេអត់មានស្អប់ពូជសាសន៍ទេបើមិនគេអញ្ចឹងយើងគិតមើលថាប្រជាប្រដ្ឋរបស់យើងខ្មែរដែលគាត់ទៅចូលសញ្ជាតិអាមេរិកទៅចូលសញ្ជាតិអាបារាំងទៅអូស្ត្រាលីមកកណោក៏កោកដីនោះហ្នឹងអញ្ចឹងបានថាគាត់យកតែប៉ុណ្ណឹងបាត់ទឹកដីរំលោភអញ្ចឹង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 វាអត់មានអីផ្សេងក្រៅពីការតស៊ូជាមួយនឹងអាការអភិវឌ្ឍខ្លួនឯងឲ្យវាមានអីឲ្យគេទទួលយកបានក្រៅពីឲ្យស្អប់គ្នាសម្លាប់គ្នាប្រហែលថាគាត់ជក់ឆ្នាំជក់ឆ្នាំជ្រុលខ្ញុំនិយាយពីរឿងការជំនន់ដែលខ្ញុំអាយុ12 13ឆ្នាំដោយសារតែគាត់ចង់ឲ្យទៀមមានលទ្ធិប្រជាធិបតេយ្យមានសិទ្ធិសេរីភាពចង់បានលក្ខណៈអញ្ចឹងឬក៏មិនខ្ញុំនៅក្មេងតែវាចាំរូបភាពនឹងដល់រាល់ថ្ងៃនឹងដោយសារពាក្យថាស្អប់យួនហ្នឹងអាមនិតចានៅម្ដុំបឹងតបែកនេះរាល់ថ្ងៃនៅខាងក្រោយកន្លែងអីអតុនិយមក្រសួងធនធានទឹកហ្នឹងនៅក្បាលខ្នងហ្នឹងណាកាលហ្នឹងខ្ញុំនៅក្នុងប្លុកខាងក្រោយហ្នឹងហើយជំនាន់ហ្នឹងពូម្នាក់ហ្នឹងគាត់អ្នកដាទិញអត់ចាយចាចាហើយគាត់គ្រាន់តែមកឈរអឺតមុខផ្ទះអ៊ីម្នាក់ហ្នឹងអត់ទាន់បានធ្វើអីឯងបែបតណោរទឹកផឹកតែពេលហ្នឹងគ្រាន់តែសេកថាយួនគេវាយងាប់បាត់ហើយសុំផ្អើមកភុំហ្មងអាមិនហើយយើងក្មេងយើងរត់ទៅតាមគ្នាដែរទៅតាមគេដែរវាយយោវាយយោវាយហ្មងវាយដល់អត់មានអាចសួននាំអីបានទាំងអស់ម្នាក់ម្ដាយម្នាក់ម្ជើងម្នាក់ម្ដាយម្នាក់ម្ជើងវាយឲ្យអស់ពីអាក្រមហ្នឹងណាអស់ពីអាខាងក្រមហ្នឹងព្រោះមានផ្លូវទួលឡើងមកផ្លូវ371ហ្នឹងហើយអស់ពីហ្នឹងឡើងមកដល់ផ្លូវ371ខាងលើហ្នឹងណាដាក់ឲ្យដេកកណ្ដាលខ្នល់ហើយជិះម៉ូតូកិនពីលើអូយអាក្រក់មែនដោយពាក្យថាស្អប់យួនមួយម៉ាត់ហ្នឹងណាចារហូតដល់គ្នាស្លាប់ស្លាប់ហើយបានដឹងថាគ្នាគ្រាន់តែមករកទិញអេតចាយឲ្យសុំទឹកផឹកហើយចុះយួននឹងគាត់ថៃហើយមិនយួនទៀតខ្មែរទៀតម្នាក់ហ្នឹងគឺខ្មែរទៀតអឺណាខ្ញុំនៅចាំរូបភាពនឹងដល់រាល់ថ្ងៃវាសង្វែកមែនតើណាខ្ញុំធ្លាប់តែចាំរូបភាពមិនចេះដែរការរើអើងពុយសាសតែគាត់ថាអត់ដល់បងបរាធ្លាប់យើងលេងដល់ពេលគេថារបៀបក្មេងដូចគ្នាគេថាកូនយួនហ៎ហើយមិនក្មេងផ្សេងអត់លេងមួយយើងហ្នឹងវាដល់កម្រិតធ្លាប់ដឹងធ្លាប់ឃើញហ្មងចាហើយវាអាក្រក់គេល្អយើងឬយើងល្អអាក្រក់មិនវាមិនវាមិនមែនដោយសារជនជាតិឬសញ្ជាតិយួនខ្មែរចិនថៃវៀតណាមអីទេវាមិនមែនទេវាអាស្រ័យទៅលើបុគ្គលទេណាចាហើយដូចរឿងថាគេលួចអញ្ចេះលួចអញ្ចោះគេមកជីកយកទៅឬក៏មិនហើយតើមើលប្លង់សញ្ញាលួចអីគេយកលុយគេមកចាយចាប្រជាពលរដ្ឋខ្លួនឯងមួយចំនួនដែលជាឌីលគេហ្នឹងដែលគេចូលមកទិញនេះគេមកដើមយកទៅអីយើងវាចង់បានលុយគេអត់ព្រមរស់ស៊ីធ្វើការងារអីទេលក់ដីដើម្បីយកលុយមកចាយហើយថាគេដើមយកទៅដល់ខ្លួនឯងចាយអស់ដោយសារលបែងហិងផឹកក៏ចាប់ផ្ដើមខឹងសម្បាទៅរឿងអស់ហ្នឹងចា៎ហ្នឹងហើយខ្ញុំអត់ចង់បានទេអាលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពសម្លាប់មនុស្សដោយសំបីតែពាក្យសួរនាំមួយម៉ាត់ក៏អត់មានចម្លើយក៏អត់ចង់បានបែបហ្នឹងទេហើយក៏អត់ចង់ឃើញដែរហ្នឹងគឺការជាង20ឆ្នាំមុនសម្រាប់កាត់ហ្នឹងដូចជាខ្ញុំយ៉ាងច្រើនអាយុប្រហែលជា13ឆ្នាំហើយរត់ផ្អើលមកភូមិមនុស្សម្នាក់អត់ទាន់បានបញ្ចេញសកម្មភាពអីហងដល់ពេលគាត់ងាប់ទៅបានមកសួរនាំយប៉េហ្នឹងថាដំបូងមកធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចគាត់អត់ទាន់បានធ្វើអីមកឈោះមកផ្ទះខ្ញុំហើយភ្នែកកលិបខ្ញុំភ័យពេកស្រែកតែយួនទៅចឹងមិនឡើយមកប៉ុណ្ណឹងហើយមនុស្សងាប់មួយទៅទាំងមូលអ្នកណារកយុទ្ធធម៌ឲ្យគាត់ហ្នឹងចាប់អីហ្នឹងមុនគេអីសែតហ្នឹងគាត់តែពាក្យថាយួនមកឲ្យគាត់សែកហ្នឹងនឹងតែចង់បកមកវិញថាអាការស្អប់ជាតិសាសដែលយើងអត់ទាន់បឹងកបាលដឹងកទុយហើយនឹងអារឿងដែលយើងពាកច្រើនយើងស្រែកតែគ្នាចោលចេះចោលចោលតើអត់ទាន់ដឹងថានៅហើយវាយគ្នាតើស្លាប់អីចឹងហើយផលវាយងាប់បាត់វាអត់មានអីដែលអាចសាររើបកកឡប់ក្រោយមកវិញបានហើយសងជីវិតអ្នកណាអ្នកសងជីវិតគេចាសុំខមមិនមកតោះមកចាអ្នកសុំខមមិនពីខាងប្រិមិត្តបើយើងពីខាងបងមីស្ទ័រផៃក៏បែរថាបើតាមតែគាត់មិនអាចឲ្យខ្មែរស្អប់យួនបានទេគឺប្រវត្តិសាស្ត្រដ៏ឈឺចាប់ដែលរួមឈ្លានពានយើងចាចាហើយនឹងពីខាងបងឈ្មោះថាបូរ៉ាន់ KA ក៏បែរថាជនជាតិណាក៏មានល្អមានអាក្រក់ដែរហើយនឹងមួយទៀតហ្នឹងបងប្រុសគាត់អរប្រឆាំងឈ្មោះថាបញ្ញាសុតគាត់ថាបកកាយនិយាយណាស់ចែចុះពេលយួនប្រូតគ្នាវាយខ្មែរមិនមិននិយាយទាំងដៃវាយខ្មែរនៅលើទឹកដីខ្មែរយួនវាយខ្មែរឡើងណែពេលណាម៉ោងណាហើយធ្វើអីបានគេវាយ
ឬនៅសុកសុកគេហក់មកវាយយើងបើជាង10ឆ្នាំឬ20ឆ្នាំមុនមែនតែបើសម័យឥឡូវហ្នឹងវាមានហេតុមានផលមានដើមបងឯងនិយាយអត់ដឹងក្បាលណាកតុយណាខ្ញុំនិយាយមិញមានក្បាលមានកតុយប្រាប់អស់ហើយទីតាំងក៏មានដែរណាគេសួរគាត់គាត់ថាលឺគេនិយាយលឺតែគេថាហើយយើងអត់អញ្ចឹងបើបងច្បាស់លាស់បងចូលមកហើយស្រុកខ្មែរយើងឥឡូវនេះវាមានតុលាការមានច្បាប់មានក្រមអីត្រឹមត្រូវទាំងអស់បើមានព្រឹត្តិការណ៍នឹងបានកាត់ឡើងមកបងរហោះតាងរហោះសាក់សៃទីកន្លែងកាត់ហេតុពេលវេលាកាត់ហេតុសរសេរពាក្យបណ្ដឹងជូនទៅដល់ព្រមតនទីតាំងកន្លែងដែលយើងរស់នៅណាហើយបើទីតាំងកន្លែងរបស់យើងរស់នៅអត់ដោះស្រាយចេញគេទៅសេរបាយការណ៍បញ្ជូនទៅព្រះរាជអាជ្ញាហើយព្រះរាជអាជ្ញាបញ្ជូនទៅតុលាការដោះស្រាយជូនយើងហីព្រោះស្រុកខ្មែរឥឡូវវាមានច្បាប់វាទៅលប់វាមិនមែនដោយអាសម័យជាង20ឆ្នាំមុនដែលខ្ញុំស្រែកមិញមនុស្សងាប់មួយទាំងមូលអត់មាននរណាអាចដោះស្រាយបានទេទីផុតគន់រអ្នកវាយមិនឃើញច្រើនពេកឃើញគ្នាងាប់តែអត់មានកំហុសសំបីតែបន្តិចហើយគ្មានដំណោះស្រាយជូនគាត់ទៀតចា៎ជាង20ឆ្នាំមុនយើងចង់វល់ទៅរលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពអាចសម្លាប់អាចធ្វើបាបអ្នកដតីបានរបៀបបែបហ្នឹងឬក៏ចង់ឲ្យមានច្បាប់មានទម្លាប់ដោយសម័យបច្ចុប្បន្ននេះដែលគេកែប្រែយ៉ាងហោចណាស់វាបាន 70% ហើយបើយើងចង់រិះគន់ដើម្បីស្ថាបនាជួយឲ្យប្រទេសជាតិរបស់យើងរីកចម្រើនយើងរកចំណុចអាក្រក់របស់ថ្នាក់ដឹកនាំហើយយកមកនិយាយទៅរាល់ថ្ងៃនេះគេឲ្យសេរីភាពរបស់យើងនៅតាមអាអីគេសេសសមីឌីលអីគេនេះសេសសមីឌីលអាសង្គម Facebook ស្អីស្អីនេះយើងដាក់ទៅហើយគុំមករបៀបថាគ្រាន់តែឃើញឲ្យជន់ពលិចពេករិះគន់ពេកខ្លះរិះគន់ដល់ជន់ពលិចបើគ្នាម្នាក់ដែលស្មារតីខ្សោយស្មារតីអន់ហើយជាមនុស្សឆាប់បាក់ទឹកចិត្តម្សួលម្សួលងាប់ដោយសារការរិះគន់ក៏មានដែរចាប់បញ្ជេលេខជេជេជេហ្នឹងចាអាហ្នឹងក៏សម្លាប់គេអាហ្នឹងក៏បានមកជន់តែងាប់សក់យើងងាយអាសង្គ្រាមចិត្តវិជាក៏អូសទាញតាមអាប្រព័ន្ធនោះនឹងលឿនឆាប់ជឿឆាប់ជឿលឿនតែស្រួលទៅដល់ថ្នាក់គេចេញបទចម្រៀងតែតែស្គរស្គរហ្នឹងហើយយើងវាមានល្អវាមានអាក្រក់យើងយើងចូលឲ្យដល់បន្តិចទេណាកុំចេះតែតាមស្របមកគ្រាន់តែប្រាប់ថាចេះយើងបើកប្រអប់កឹតហើយយើងបើកភ្នែកក្នុងការពិចារណាហ្នឹងយើងរមើលឃើញខុសនឹងត្រូវមិនគេតក់យើងក៏តគេខយើងក៏ខមកគេវាអត់មានទេណាគេអត់មានអត់មានគិតអីគេដែរថ្ងៃគាត់នឹងចង់ឲ្យចូលរួមត្រង់ចំណុចអស់ហ្នឹងទេណាហ្នឹងហើយអរគុណតាយើងសម្រាប់បន្តិចសិនទៅហើយចាំតិចទៀតយើងចូលមកក្នុងកម្មវិធីវិញណាចាហ្នឹងហើយវាក្រោយវាយើងនេះអកអំបកអីនេះចាអរគុណកម្មវិធីសុំទៅសម្រាប់មួយផ្លែសិនយើងជួបគ្នានៅវគ្គចុងក្រោយជាបន្តចាមានកិនអីគណៈចរាចរចាហ្នឹងហើយបកចា ABC កម្ពុជាចា ABC កម្ពុជា 107.5 SM ចាបងគឺទទួលបានពីប្រិមត្តដែលគាត់ធ្វើដំណើរឆ្លងកាត់ណាចានៅហួសាលាសាលាលេខ5បងសាលាលេខ5 7គីឡូម៉ែត្រនៅម្ដុំដីវាលគឺមានគ្រោះថ្នាក់ចរាចរណ៍គឺឡានសាំយ៉ុងបុកជាមួយនឹងម៉ូតូហើយបងប្រុសគាត់អត់មើលអត់ច្បាស់ព្រោះឲ្យគាត់ឆ្លងកាត់ដែរគាត់គ្រាន់តែដឹងថាម្ចាស់ម៉ូតូគឺស្លាប់បាត់បង់ជីវិតហើយចាឲ្យបងប្រុសដែលជាម្ចាស់ម៉ូតូដែលស្លាប់នឹងគឺពាក់អាវពណ៌សបងម៉ូតូរបស់គាត់គឺប្រហែលជាចេញពីភ្នំពេញទៅខេត្តចាចាអរគុណប៉ុននេះបឋមទេប៉ុន្តែស្ដាប់ឲ្យយើងក៏ពងតាក់តងទៅខាងអាធិរនៅខាងហ្នឹងឯងបានប៉ុនមានអីបន្ថែម ABC នឹងធ្វើការផ្សាយជាបន្តចាអរគុណតាប៉ុនមានបឋមមួយទៀតណាចាបងគ្រូថ្នាក់ចរាចរណ៍នៅផ្លូវកាប់ស្រូវបងរត់ឡានកាមេរ៉ាបុកជាមួយលម៉អាមរបួសធ្ងន់ម្នាក់បងអត់តែមានឡានប៉ែទេត្រូវការឡានប៉ែបន្តចាអរគុណនេះនៅខាងផ្លូវទំនប់កាប់ស្រូវចាអរគុណបើសិនជាបានប៉ុនមានអីបន្ថែមយើងធ្វើការផ្សាយជាបន្តពីកម្មវិធីសុំពេលសម្រាប់មកផ្លែសុនឯងប្រិមស័ព្ទរបស់យើងចាសម្រាប់លើអ្នកតកតកំពុងស្ដាប់មានអីជ្រួមលេខទូរស័ព្ទសម្រាប់ជ្រួមកម្មវិធី010 012 060 2310ឬក៏លោកអ្នកអាចចូលទៅមើលការ live តនៅក្នុង page អាចារ្យអេដែលយើងកំពុងធ្វើការ live តផងដែរចាហើយសម្រាប់អ្នកតកតធ្វើការកំងផលិតផលសុខភាព ABC ចាអ្នកតកតអត់ត្រូវទឹកខែទៅអីអញ្ចឹងនៅក្នុងពេញហើយចង់បានសេវាកម្មនឹងជួមផលិតផលអីយើងមានសេវាកម្មនឹងជួនធម្មតាសម្រាប់អ្នកដែលគាត់ត្រូវការថៃផ្លាតធូត្រូវការក្តែមគៀវទឹកខូចអីគឺយើងចូលស្តុកថ្ងៃហ្នឹងហើយនៅផលិតផលផ្សេងៗក៏នៅមានសេវាកម្មដឹកធម្មតាដែរតែកតាំងមកបានលេខទូរស័ព្ទរបស់គីឡូ061 23 24 និង 25 061 23 24 និង 25ឬក៏តាក់ទងទៅលេខបងមារ៉ា069 818 800 ឬក៏លោកអ្នកអាចតាក់ទងហត់ទិញបាននៅគ្រប់សាខា23តឡាណាមួយដែលនៅជិតរបស់លោកអ្នកចាប់ពីកម្មវិធី ABC យើងសូមទៅសម្រាប់មួយផ្លិតសិនSecret Zero.
Storm ជាជំរើសដ៏ល្អនិងឆ្លាតវៃសម្រាប់ការ